ថ្ងៃនេះខ្ញុំនិយាយពីអាស៊ីមតូតឈរឧទាហរណ៍គេឲ្យ f នៃ x អនុគមន៍ស្មើ2លើ x ដក1ខ្ញុំឲ្យយើងបំពេញតារាងនេះ f នៃ x ខ្ញុំឲ្យទៅបើនេះ x ស្មើ1អត់បានទេ x ស្មើ1 2លើ0គ្មានន័យចឹងកន្លែង1ហ្មងគឺគ្មានន័យគូប្រឈរ2ដងចេះគូ2ដងចឹងមានថាអត់មានន័យទាំងហ្នឹងឥឡូវខ្ញុំឲ្យ x ទៅក្បែរ1ក្បែរ1អានេះក្បែរ1ខាងឆ្វេង 0.93 ដងនេះ 0.99 អានេះ 0.9 នេះក្បែរ1ខាងស្ដាំ 1.001 1.01 1.1 គឺយើងគណនាមើលចំនួនចូលចានេះគឺ2លើ 0.9 ដក1អានេះ2លើ 0.99 ដក1អានេះ2លើ 0.999 ដក1បាទអញ្ចឹងលើចម្លើយវាស្មើប៉ុន្មានខ្លះអញ្ចឹងប្រើកាសចូលណាប្រើកាសចូល2លើ 0.9 ដក1ដក20អានោះ99ដក1ដក200វ៉ាវអានោះ999ដក2000ដល់ខាងស្ដាំម្ដងនេះបាន2លើ 1.001 ដក1អញ្ចឹងបាន 0.001 ព្រោះដក1បាត់ហើយអានេះ2លើ 0.1 0.01 នេះ2លើ 0.1 ចឹងនេះបាន10នេះបាន20អានេះបាន200អានេះមិនមែន10ទេ20អានេះបាន2000ចឹងមានន័យថា limit x ខិតទៅជិត1នៃ2លើ x ដក1នេះវាខិតទៅរយគេមួយមានមួយខាងឆ្វេងហើយនិងមួយខាងស្ដាំឥឡូវអានេះ 0.999 ហ្នឹងទូចណាឥឡូវខ្ញុំឲ្យ x ហ្នឹងឲ្យគិតទូចជាងហ្នឹងទៀតអឺមិនមែនទូចទេឲ្យក្បែរ1ជាងហ្នឹងទៀតអញ្ចឹង9 9 9 9ឲ្យច្រើនដងបន្តិចមកបាទចុចកាសចូលយើងមកនេះដាក់9ឲ្យច្រើនដងបន្តិច9 9 9 9 9 9 9 9 9អញ្ចឹងលេខនេះបានដកកាន់តែច្រើនទៅច្រើនទៅច្រើនទៅអាហ្នឹងគេហៅដកអនន្តលេខធំទៅធំទៅដល់ពេលនេះយើងយក x មួយខាងស្ដាំវិញមួយខាងស្ដាំវាធំជាង1ធំជាង1ប៉ុន្តែវានៅក្បែរ1ដដែលទេអញ្ចឹង 1.0 0 0 0 0 0 0 1នេះក្បែរ1នេះហើយបើយើងដាក់0កាន់តែច្រើនវាកាន់តែក្បែរ1មែនតើចានេះកាន់តែធំឡើងធំឡើងនេះ20000លាន22000ច្រើនអញ្ចឹងយើងបានបូកអនន្តអញ្ចឹងបើយើងសរុបមកវិញ limit x ខិតជិត2ខាងឆ្វេង x ខិតជិត1ខាងឆ្វេងវាដកអនន្តអញ្ចឹងក្រាបវា x ខិតជិត1អញ្ចឹង1ឡើងនេះនឹងគឺ x ស្មើ1 1ខាងឆ្វេងខ្សែកោងយើងទៅរកដកអនន្តនេះដកអនន្តនឹងក្រុមអញ្ចឹងខ្សែកោងយើងមកចេះបាទដល់ពេលមួយខាងស្ដាំវាទៅរកក្បែរបូកអនន្តនោះចឹងក្រាបបែបនេះមានន័យថា x ស្មើ1ហ្នឹងគឺជាអាស៊ីមតូតឈរបាទគេថា x ស្មើ1ជាអាស៊ីមតូតឈរអាស៊ីមតូតហ្នឹងគឺមានន័យថាជាបន្ទាត់ដែលខ្សែកោងហ្នឹងទៅក្បែរវាក្បែរវាក្បែរវាហ្នឹងគេហៅអាស៊ីមតូតហើយហើយបានហៅអាស៊ីមតូតឈរព្រោះបន្ទាត់ហ្នឹងជាបន្ទាត់ឈរបាទអញ្ចឹងជាទូទៅបើ limit x ខិតទៅជិត a នៃ f នៃ x វាចេញមកអនន្តបូកអនន្តក៏បានដកអនន្តក៏បានស្រេចចិត្តនោះបន្ទាត់ x ស្មើ a ជាអាស៊ីមតូតឈរនៃក្រាបតាងអនុគម f បាទទីហោគេឲ្យ f នៃ x ស្មើនឹង x បូក1លើ x ដក1រកដែនកំណត់នៃអនុគម f ខគណនា limit x ខិតជិត1ខាងឆ្វេងនៃ f និង limit x ខិតជិត1ខាងស្ដាំនៃ f រួចទាញរកអាស៊ីមតូតឈរបាទអញ្ចឹងសិក្សាអនុគមពេលប្រឡងមកដុបមិនចេញពីសំណួរអញ្ចឹងទេចេញច្រើនណាបាទអញ្ចឹងសិស្សភាគច្រើនគាត់ថាអនុគមពិបាកសិក្សាសំណួរវាច្រើនករកដែនកំណត់អញ្ចឹងយើងមើល x ដាក់ប្រមាណទៅដើម្បីឲ្យ f ហ្នឹងរកអត់បានបើយើងឲ្យ x ស្មើ0 f នៃ0ស្មើ0បូក1លើ0ដក1រកបាន f នៃ2 2បូក1លើ2ដក1ស្មើ3អូខេ f នៃ1 2បូក1លើសំទោស1បូក1លើ1ដក1 2លើ0 2លើ0ស្មើប៉ុន្មានឧទាហរណ៍ថាខ្ញុំមានលុយ2លានចែកឲ្យមនុស្ស0នាក់អញ្ចឹងអាចែកនឹង0អញ្ចឹងគេថាគ្មានន័យចុចកាសចូលទៅ2ចែកនឹង0នេះ infinity complex បាទមានថាគ្មានន័យកំណត់មិនបានទេគ្មានន័យអញ្ចឹងរកដែរកំណត់នៃអនុគមគេសរសេរថារកដែនកំណត់នៃ f អូខេអនុគម f នៃ x ដែលគេឲ្យមកហ្នឹងកំណត់បានកាលណាយើងឲ្យភាគបែងវាខុសពី0កាលណាចែកអញ្ចឹងយើងឲ្យភាគបែងខុសពី0យើងចំណាំអញ្ចឹងណាកាលណាចែកនឹង0គ្មានន័យទេ x ដក1ខុសពី0អញ្ចឹង x ខុសពី1នេះយើងបោះអាដក1ទៅស្ដាំទៅបាទអញ្ចឹងដូចនេះ ដែនកំណត់នៃអនុគមន៍នេះគេតាំងដោយអក្សរ D D អែបដែនកំណត់នៃអនុគមន៍អែបឬក៏បើយើងមិនចេះសេចឹងទេយើងសេ D ធម្មតាចេះក៏បានដែរចឹងអត់យកតែត្រង់មួយទេពីដកអនន្តមកយកដល់កន្លែងមួយហើយដកមួយនឹងចេញមកបានយកបន្តដល់បូកអនន្តយើងសេអញ្ចឹងក៏បានឬយើងសេថាស្មើនឹង r ដកមួយចេះដកមួយឡើយនេះមានន័យថាលើកលែងមួយនឹងចេញសេបែបហ្នឹងក៏បាននឹងដែនកំណត់វាខខចែកចេញជា2ដំបូងគណនាលីមីតសិន x ខិតទៅជិត1ខាងឆ្វេងនិងលីមីត x ខិតជិត1ខាងស្ដាំ x ខិតជិត1ខាងឆ្វេងនៃ f គឺ x បូក1លើ x ដក1អញ្ចឹងជំនួស1ចូលលើអាលើជំនួស1ចូលធម្មតាបាន2អាក្រោមជំនួស1ចូលឃើញ0ប៉ុន្តែក្នុងការសរសេរ limit សរសេរឲ្យស្អាតគេអត់សរសេរ0នឹងក្រោមទេគេសរសេរឲ្យល្អមើលគេសរសេរអាក្រោមទុក limit ដដែលបាទអញ្ចឹង1ដក1 0អញ្ចឹង2លើ0អនន្តដាក់អនន្តឡើងនេះប៉ុន្តែអនន្តនេះសួរថាអនន្តបូកឬអនន្តដកមួយខាងឆ្វេងមួយខាងឆ្វេងអញ្ចឹងមានន័យថាអឺ x តូចជាង1អញ្ចឹងដល់ពេល x ដក1តូចជាង0អញ្ចឹងអានេះវា0មែនតែ0ហ្នឹងគឺ0ខាងឆ្វេង0ដក0ដកគឺវាតូចជាង0អញ្ចឹងចែកមកឃើញដកអនន្តនិង limit x ខិតទៅជិត1ខាងស្ដាំ x បូក1លើ x ដក1អញ្ចឹងជំនួស1ចូលបាន2ឥឡូវអានេះ1ដក1 0 2លើ0ចេញអនន្តតែអនន្តនេះគឺអនន្តបូកម្ដងព្រោះអី x ខិតជិត1ខាងស្ដាំមានន័យថា x ធំជាង1 x ធំជាង1អញ្ចឹង x ដក1ធំជាង0វា0វាក្បែរវាខិតជិត0មែនតែ0ហ្នឹង0បូក0ខាងបូកអញ្ចឹងគេឲ្យយើងទាញរាល់អាស៊ីមតូតអាស៊ីមតូតឈរអញ្ចឹងដោយអ្វីដែលយើងរកឃើញមិញគឺ limit x ខិតជិត1នេះមិនបាច់គិតឆ្វេងស្ដាំទេដាក់1សរុបមកចេញមកបូកដកអនន្តណាបូកឬដកបូកឬដកហ្នឹងវាទាក់ទងមួយឆ្វេងស្ដាំមិញហ្នឹងឯងអញ្ចឹង x ខិតជិត1វាចេះអនន្តអញ្ចឹងនោះ x ស្មើ1ហ្នឹងជាអាស៊ីមតូតឈរបាទប៉ុណ្ណឹងកន្លែងដែលយើងគួរតែចងចាំដែរគឺ limit x ខិតទៅជិតគឺក្នុង limit គឺលេខលើ0 a លើ0ខាងឆ្វេងយើងគិត1ចុះមិនគិតច្រើនទេ1លើ0ខាងឆ្វេងគឺដកអនន្ត1លើ0ខាងស្ដាំគឺបូកអនន្តដក1លើ0ខាងឆ្វេងអាហ្នឹងបូកអនន្តវិញព្រោះនេះដកនេះដកទៀតដក1លើ0ខាងស្ដាំអាហ្នឹងគឺដកអនន្តយើងអាចថាគ្រូបាក់ចាំអឺ1លើ0ខាងឆ្វេង0ខាងឆ្វេងហ្នឹងមានថាដក 0.000 ច្រើនណា1ចេះអញ្ចឹង1ចែកនឹងដកបានដកហើយអានេះ0ច្រើនដងអញ្ចឹងយើងដាក់10ស្រីគុណដកអនន្តព្រោះ0ហ្នឹងវាអនន្តវាច្រើនដងអញ្ចឹង10ស្រីគុណដកអនន្តបោះទៅលើបាន10ស្រីគុណបូកអនន្តអញ្ចឹង10ស្រីគុណបូកអនន្តបានបូកអនន្តតែនេះដកនៅមុខចឹងបានដកអនន្តអញ្ចឹងបាន1លើ0ខាងឆ្វេងវាបានដកអនន្តដល់ពេល1លើ0ខាងស្ដាំអាហ្នឹង 0.00 ច្រើនដងអញ្ចឹងទៅបាទនេះ10ស្វ័យគុណដកអនន្តដោយសារក្រោយ0វាក្រោយក្បៀសច្រើនអញ្ចឹងយើងបោះទៅលើបាន10សេគុណបូកអនន្ត10សេគុណបូកអនន្តបានបូកអនន្តវិញដដែលបាទនេះជាក្បួនមួយចំនួនដែលធ្វើឲ្យយើងយល់ពីរូបមន្តលីមីតឧទាហរណ៍មួយទៀតគឺអនុគម f នៃ x ស្មើនឹង x លើ x ការ៉េដក1រកដែនកំណត់គណនាលីមីត x ខិតទៅជិតដក1ខាងឆ្វេង x ខិតជិតដក1ខាងស្ដាំ x ខិតជិត1ខាងឆ្វេងនិង x ខិតជិត1ខាងស្ដាំរួចទាញរកអាស៊ីមតូតឈរបាទរកដែនកំណត់នៃ f អូខេអនុគម f កំណត់បានកាលណាវាជាប្រភេទយើងឲ្យភាគបែងខុសពី0 x ការ៉េដក1ខុសពី0យើងបាន x ការ៉េខុសពី1តែពេលលុបការ៉េចេញទៅយើងដាក់សញ្ញាចេះបូកដកហើយឬការ៉េ1ហ្នឹងលុបការ៉េចេញពីអាស្ដាំនេះអញ្ចឹងបូកដកឬការ៉េ1 1ដដែលអញ្ចឹងបូកដក1 x ខុសពីបូកដក1អញ្ចឹងមានន័យថាដែលកំណត់វាយកទាំងអស់លើកលែងតែដក1ហើយនឹង1ចេញលើកលែងតែ2កន្លែងហ្នឹងទេនេះជាដែនកំណត់នៃអនុគម f រៀនទៅសេអក្សរដីនេះស្អាតខគណនាលីមីតតោះលីមីតសិន x ខិតទៅជិតដក1ខាងឆ្វេងអ x លើ x ការ៉េដក1ចានេះដក1នៅខាងលើអាលើចំនួនដក1ដដែលអាក្រោមទុកលីមីត x ខិតជិតដក1ខាងឆ្វេង x ការ៉េដក1នេះរៀងពិបាកបន្តិចចេញខាងណានេះនេះដក1ខាងឆ្វេងមានន័យថា x តូចជាងដក1អញ្ចឹង x បូក1តូចជាង0 x តូចជាងដក1ដល់ពេលលើកជា x ការ៉េទៅធំជាង1វិញអាហ្នឹងដូចថា x ស្មើដក2អញ្ចឹងណាដក2វាមិនតូចជាងដក1ដល់ពេលលើកជាការ៉េទៅវា4 4នៅធំជាង1វិញបាទអញ្ចឹងនាំយើងបាន x ការ៉េដក1ធំជាង0អញ្ចឹងមានថាខាងក្រោមនេះចំនួនដក1ចូលវាឃើញ0ហើយតែ0ហ្នឹង0បូកអានេះដក1ដក1ចែក0វាអនន្តតែនេះ0បូកហើយនោះដកអញ្ចឹងបានដកអនន្តអាហ្នឹងពេលខ្លះយើងមើលសភៅគេថាមិនក៏ឃើញអញ្ចឹងគេគិតអញ្ចឹងប៉ុន្តែធម្មតាហើយយើងបញ្យល់មាត់ហើយយើងសរសេរទៅក្នុងសភៅវាមិនដូចគ្នាអញ្ចឹងពេលខ្លះសិស្សខ្លះគេថាគ្រូខ្ញុំមើលសភៅមើលមិនយល់តអង្គុយមើលលោកគ្រូបរិញ្ញាមិនយល់ដោយសារសភៅវាមិនរៀបរាប់បានដូចយើងបរិញ្ញាអញ្ចឹងប៉ុន្តែយើងមិនអាចពឹងទៅលើការរៀនមួយគ្រូរហូតទេយើងត្រូវរៀនមើលសភៅដែរដក1ខាងស្ដាំលេខចំនួន1ចូលទៅអាលើបានដក1ចានេះយើងបានអាបូកអនន្តវិញព្រោះនេះដក1ខាងស្ដាំគឺ x ធំជាងដក1 ធំជាងដក1ប៉ុន្តែវាក្បែរដក1ទេធំជាងដក1ហ្នឹងវាអត់អាចទៅដល់1 2ទេអញ្ចឹងវាក្បែរដក1ហ្នឹងអញ្ចឹងវាអប្រហែលជាដក0.9អញ្ចឹងទៅអាហ្នឹងក្បែរដក1ហើយ9 9អញ្ចឹងទៅដល់ពេលលើកជាការ៉េគឺវានៅតូចជាង1ដែរបាទអញ្ចឹង x ការ៉េគឺតូចជាង1អញ្ចឹង x ការ៉េដក1តូចជាង0អញ្ចឹង0ឡើយនេះគឺ0ខាងឆ្វេងអញ្ចឹងដក1ហើយចែកនឹង0ខាងឆ្វេងបានបូកអនន្ត limit x ខិតទៅជិត1ខាងឆ្វេង x លើ x ការ៉េដក1អញ្ចឹងអាលើ1ហើយអាក្រោមនេះគឺ x ការ៉េដក1ចឹងនេះ x ខិតជិត1ខាងឆ្វេង x តូចជាង1អញ្ចឹងកាលណាចំនួនដែលតូចជាង1នៅក្បែរ1ពេលលើកជាការ៉េនៅតូចជាង1ដែរបាទអញ្ចឹង x ការ៉េដក1តូចជាង0អញ្ចឹង0ខាងឆ្វេងអញ្ចឹងបានដកអនន្តនិង limit x ខិតជិត1ខាងស្ដាំចឹង1លើ limit x ខិតជិត1ខាងស្ដាំនៃ x ការ៉េដក1ចឹងនេះ x ធំជាង1ចឹង x ការ៉េធំជាង1 x ការ៉េដក1ធំជាង0ចឹងបានបូកអនន្តសំណួរនឹងដដែលសំណួរខដែរក៏យើងទាញដល់ស៊ីមតូតដោយ limit x ខិតជិតដក1ក៏ចេញបូកដកអនន្ត limit x ខិតជិត1ក៏បូកដកអនន្តដែរនោះគេថាបន្ទាត់ទាំង x ស្មើដក1ទាំង x ស្មើ1គឺអាស៊ីមតូតឈរទាំងពីរអញ្ចឹងខ្សែកោងយើងនេះមានអាស៊ីមតូតឈរ2នៃក្រាបតាំងអនុគម f តោះមានឆ្ងល់អីអត់លោកគ្រូខ្ញុំសុំសួរអាស៊ីមតូត្រេតបានអត់លោកគ្រូសួរមកតោះម៉េចអាស៊ីមតូត្រេតហ្នឹងយើងជំនួសលេខខ្លួនឯងចូលមែនលោកគ្រូអាស៊ីមតូត្រេតវាមានរូបមន្តវាប្រែប្រួលតាមលំហាត់អូនឧទាហរណ៍បើឥឡូវចង់ជំនួសលេខដូចលើនេះហីពេលយើងគូខ្សែកោងណាចាដូចជំនួសលេខដូចយើងជំនួសលេខសម័យកាលបន្ទាត់លោកគ្រូអូពេលគូអាស៊ីមតូត្រេតហ៎ចាពេលគូអនឡាញជំនួសលេខដូចសម័យកាលបន្ទាត់ចឹងព្រោះអាស៊ីមតូត្រេតជាបន្ទាត់តាចង់ថាបើខ្សែកោងយើងគូកាត់អាស៊ីមតូត្រេតហ្នឹងមកហ្នឹងខុសមែនលោកគ្រូអត់ខុសទេអូនមានខ្សែកោងខ្លះកាត់ទៅតាអាស៊ីមតូត្រេតហើយខ្សែកោងកាត់នេះបានតាអូខេអរគុណច្រើនលោកគ្រូបាទអូនអូខេតោះយើងសម្រាប់ប៉ុណ្្នឹងសិនតិចទៀតចាំធ្វើលំហាត់គ្រូដាក់អូន